មមកកានវគ្គទី3ដែលជាវគ្គបញ្ចប់នៃកម្មវិធីណាចាប៉ុន្តែការជប់លៀងសបាយរីករាយនេះនៅមិនទាន់បញ្ចប់ទេឥឡូវនេះយើងទៅជួបជាមួយនឹងតួអង្គឯប្រុសតួអង្គឯស្រីនៅក្នុងរឿងតន្ត្រកម្មស្នេហ៍វិញម្ដងដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ពុកម៉ែបងប្អូននិងแฟนផងដែរហើយមើលទៅពួកគាត់ពេលដែលបានជួបគ្នាដឹងតែកោតែម្ដងព្រោះថាឥឡូវនេះបានចាប់ដៃគ្នាសម្ដែងរឿងថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ូលី5ម្ដងទៀតហើយចាគឺរឿងពុះស្នេហ៍លុយអីណែណែខាងនេះគេមានសួរខ្ញុំហ៎គេដឹងបាទគេថាខាងផងមកគេមានសួរមកខ្ញុំអត់ដឹងមិនដឹងមិនដឹងគាត់មិនដឹងថាគាត់មានមន់ណាគាត់មិនដឹងថាជាណាដោតម៉ៃកាន់ម៉ៃឲ្យសួរពួកនេះដូចគ្នាទៅម៉ៃហ្នឹងម៉ៃភ្លួឥឡូវមិនដៃគូអីចឹងម៉ែនេះគេឲ្យតាមរោងហ្នឹងទេដោយសារគេហ្នឹងតារាមកច្រើនពេកយោគេឲ្យមកជួយខ្ញុំគេឲ្យមកជួយខ្ញុំសម្ភាសតួចឹងមានណាមកតែសេហ្វីមួយតួធ្វើដូចតួដែរចឹងណាខ្លួនចុះយើងគ្រាន់តែទួសំដែងเนาะចេះនឹងមកជា MC ភ្លេចខ្លួនណាហើយនេះអូកាត់លុយកាត់លុយលុបមកលឿនខ្លាចណាស់បាទខ្លួនមកដូចមួយថ្ងៃដែរណាបែរក៏មុនចាំដែរណាអូឥឡូវគេថាឲ្យដៃគូខ្ញុំផងស្រីខ្ញុំដល់ហើយមកលើកណាក៏ធ្វើបាបតួស្រីដែរថៃហ្មងឯងអាមានធំហ្នឹងអាមានធំហ្នឹងទេចែតួស្រីខ្ញុំគឺមានដៃខ្លួនមួយហ្នឹងឯងដូចថាមិនពីរអ្នកខ្ញុំគឺពេលតែថតគឺត្រូវគ្នាហ្មងចាំមែនឯងមីអូនចាមែនណាត្រូវគ្នាមែនណាមានសំដៅរឿងរើសអត់គ្នាទៀតដោយសារតែពេលលេងរឿងថ្មីហ្នឹងខាង director អស់អណៃហ្នឹងហៅគាត់មកថតសំរឿងអណៃឬមួយក៏មិនអើពេលហ្នឹង director គាត់ប្រាប់ថាបកាយឆាន់ចូលចិត្តតួប្រុសមួយណាចាអញ្ចឹងខ្ញុំអត់ទេខ្ញុំមិនដែរបានជួបបងឯងខ្ញុំជួបគាត់ច្រើនអញ្ចឹងគាត់ខ្ញុំគាត់នៅគ្នាអូអញ្ចឹងក៏ប្រាប់ដល់ director ឲ្យយកបងឆានីទៅតែចាញ់ដល់ឯងពេលហ្នឹង director ខាងនេះគាត់តើតោះខ្ញុំច្រើនហើយដល់ទៅតែតោះម៉ៃមុនមែនទេហ្នឹងហើយតើតោះខ្ញុំមុនដល់ពេលទៅខ្ញុំហ្នឹងក៏មានរឿងផ្សេងតើតោះមកដល់ច្រើនដល់ពេលទៅអត់មានពេលហើយដល់ពេលទៅខ្ញុំក៏ដាក់ដៃគូមិនដៃគូក៏បង្ខំថាចាប់ចំណឹងហ្នឹងបងគាត់ដៃគូបង្ខំទៀតអត់តាន់នេះណាថាដៃគូខ្ញុំចេះថាបាត់ខ្ញុំអត់បានអញ្ចឹងត្រូវថាដៃគូចូលមកគ្នាអញ្ចឹងក៏និយាយទៅខាងប្រុសគឺបានខាងស្រីយោមមែនទេអូហ្នឹងដៃគូខ្ញុំឲ្យខ្ញុំវិញទៅអើចាំខ្ញុំវិញគឺដៃគូឲ្យខ្ញុំវិញណាអញ្ចឹងក៏អញ្ចឹងទៅឆាប់ឆាប់តែអញ្ចឹងតែមកឆាប់ទេហ្នឹងឯងបាយអញ្ចឹងដោយសារតែมันត្រឹមតែតារាទេសម្បីតែបុគ្គលិកហ្នឹងក៏គាត់អញ្ជើញមកគ្រប់ផ្នែកគ្រប់ជាន់ថ្នាក់ទាំងអស់តែម្ដងសុបាយទាំងអស់គ្នាបងនិយាយទៅតែហ្នឹងបាទគាត់និយាយកាត់ហ្មងខ្ញុំថាទៅខ្ញុំមកកាត់ពីបានໃຫយហើយមិនហ្នឹងយើងនិយាយតែ3នាទីអញ្ចឹងឲ្យគាត់ហ្នឹងហ្នឹងហើយបាទបាទកម្មវិធីជួយខ្ញុំបើកឲ្យហ្នឹងបើកឲ្យអូអញ្ចឹងបាត់វិញអញ្ចឹងបើកឲ្យហីបាត់វិញអញ្ចឹងអត់ទេទេត្រូវចំណូលថ្មីមានទេចំណូលថ្មីអីថាឲ្យមកជួយខ្ញុំមួយថ្ងៃហ្នឹងទេខ្ញុំចេះបែរនិយាយអញ្ចឹងកម្មវិធីទូចទូចគេដាក់គាត់ខ្ញុំកម្មវិធីធំធំបានគេដាក់ខ្ញុំមកយល់ទេយើងសម្រាប់ទៅកម្មវិធីធំធំទេបងហ្នឹងហើយអញ្ចឹងកម្មវិធីធំធំហ្នឹងនិយាយថាមួយឆ្នាំអាចម្ដងហ្នឹងហើយបាទនេះមិនគេរកកម្មលុយយកទេកម្មលុយហ្នឹងបើកម្មវិធីហ្វ្រីហ្វ្រីគឺបានលុយមកទេអានេះអត់ចូលកម្មវិធីគេទេហ្នឹងហើយអត់ស្គាល់ថាឯងកំហាយដៃគូខ្ញុំខ្លាំងពេកថាអញ្ចឹងគាត់ទៅផ្ទះពីកម្មវិធីរបស់យើងសូមអរគុណសូមគោរពលាអូច្រឡំតែអញ្ចឹងគាត់ចាំពេកចាំគេហូបឲ្យហើយទៅហូបឲ្យហើយទៅហើយញ៉ាំចប់តាណាហើយខ្ញុំញ៉ាំអត់ទេគេលោយកពេលទៅសុភាទូទួផ្សេងបាទនេះកម្មវិធីនេះសូមរត់កាយសូមគោរពលាខ្ញុំញ៉ាំចូលវិញទៅក្រោយបាយ
ឯតួឯប្រុសតួឯស្រីមួយគូនេះវិញក៏មិនធម្មតាដែរពេលដែលរួមនៅក្បែរគ្នាអញ្ចឹងទៅមើលទៅពិតជាសមគ្នាណាស់នេះគឺកញ្ញារចនារួមជាមួយនឹងលោកសុធារាហើយក៏មានតារាផ្សេងៗល្បីៗជាច្រើនរូបទៀតបានចូលរួមរំលឹកកំសាន្តយ៉ាងសប្បាយរីករាយផងដែរព្រោះថាលោកអគ្គនាយកស្ថានីយ៍ទូរទស្សន៍ប៉ូលី5បានផ្ដល់ជាកិត្តិយសឡើងលើវេទិកាបង្ហើបសំនៀងជូនទៅដល់បុគ្គលិកគ្រប់គ្នានោះអីចាមានសួរបងមានសួរហ៎អូងាយគេប្លែកមានសួរបងរហូតនេះគេអត់ថែគេសប្រាយបងឯងគេឯងឃើញបងឯងទេ3គូទៅបខំគេមានសួរខ្ញុំអឺមែនចឹងវិញហ្នឹងហើយហ្នឹងហើយអត់ចាំចូលតែមានសួរគេមុនមកចាំបងឯងមកពីភូមិថ្មីអញ្ចឹងបងឯងមកចូលជម្រាបសួរគេមុនហ្មងទៅអឺឡូចាំគូក្រោយចូលជម្រាបសួរណាហ្នឹងហើយហ្នឹងហើយបងខ្លួនហើយបងនិយាយវិញមែនរកគេណាមែនគូណាគូខាងខ្ញុំទេគ្រូសាខាងខ្ញុំទេអញ្ចឹងអ่ะចានិយាយលេងទេសម្រាប់ថ្ងៃនេះខាងស្រីរចនានេះបដើរខាងប្រុសម្ដង2ខាងនេះរឿងមិត្តរាជាខាងនោះរឿងវិញ្ញាណស្នេហ៍បញ្ចប់ទៅព្រមគ្នាមានអារម្មណ៍មិនដែរថ្ងៃនេះសុំយកតែមួយណាយកពីរនេះវាសោយអូខេចានិយាយទៅគឺថ្ងៃនេះមានអារម្មណ៍ថារំភើបទៅបានមកចូលរួមកម្មវិធីជប់លៀងហុកគីមហាគ្រូសាធីនីហ្វាយហើយអត់ទេហើយអ្វីកាន់តែប្លែកអារម្មណ៍ទៀតនោះគឺមកបដងទាំងពីរប្រាយហ្មងមែនដល់គ្នាណាគឺជួបគ្នាតែចៃដន្យណាគឺជួបគ្នាតែចៃដន្យខ្ញុំថាបើតែងាកមកហើយគាត់អាចដូចជាលាគ្នាទៀតលាជំនាញគ្នាប្លាប់ណាទេប្លាប់គុំយកច្រឡំគឺតាមបាត់ទៅខាងប្រហែលជាចិត្តដូចគ្នាទេណាអត់ទេយកដាក់មកទេតែគឺបានដាក់លាឯណាដល់ជំនឿនេះក៏អាចតារាគេសំដាយចឹងណាបើគេណាស់គ្នាគេណាស់គ្នានិយាយមិនហ្នឹងគេណាស់គ្នាដល់តែខែមុននោះអូអញ្ចឹងអាចតែនិយាយអញ្ចឹងខែមុនទៅសម្ភារមិនដែរឃើញគាត់ណាមិនដែរឃើញគាត់អត់ដែរឃើញចាំតែខ្ញុំឆ្ងល់អីគេចេញតែគាត់តែគាត់អំស៊ីល្បាយគេងាយចាញ់ហ្នឹងតែបើមកធ្វើអីគេមានឲ្យចេញអំស៊ីអំស៊ីឡាគេយកហោរ2ហ្មងអាហ្នឹងអូហ្នឹងសុំមកអញ្ចឹងហ្នឹងសុំមកហើយអឺចែមួយទៀតសុំមកមិនតែតែមកខ្លួនឯងយកប្រពន្ធមកទៀតចប់ហើយនៅកំឡោះចេះអត់កំឡោះចាំឆ្នាំនេះមកជាមួយនឹងណាគេអូនស្រីចដូនមួយអូសាច់ថ្លៃខាងម្ដាយខ្ញុំចេញទៅវិញខ្ញុំសាសួរគាត់ឲ្យណាបងគាត់បាទតែមកភ្នែកអូនតែមានយកនិយាយទេចាអាកុនមិនដែរនៅពេលដែលបានដើរតួឯងនៅក្នុងរឿងមិត្តឬចាអញ្ចឹងនេះឧត្តមដើរទៅតួឆ្នាឆ្នើមអញ្ចឹងខ្ញុំសួរមុនតែនិយាយថាមានអារម្មណ៍មិនដែរនៅពេលដែលខាងនេះតួប៉ារិបាមលើកឲ្យប្អូនខ្លាចជាតួឯងអញ្ចឹងមានអារម្មណ៍មិនដែរចេះហាចេះហាឯងនេះចេះកាត់សំណួរខ្ញុំចាំកើដៃយាយគេអាវាទីអាហោប្រាប់ហ្នឹងគេខាងនិយាយថាមិនមែនជាតួឯងនៅដំបូងតែសម្រាប់នេះឯងក្រោយមិនឯងមិនសញ្ញោមកឡើងមកគេចឹងទៅសំខាន់អាយនិយាយបានថាជាតួឯងនៅដំបូងរបស់ស្ថានីយ៍ទូរទស្សន៍ផលិតកម្មកំផាបានដែរគឺខ្ញុំមានអារម្មណ៍ថារំភើបហើយគ្រប់សាច់រឿងទាំងអស់របស់ស្ថានីយ៍ទូរទស្សន៍ផលិត5មិនថាជាសាច់រឿងដែលនាងខ្ញុំលេងឬក៏សាច់រឿងរបស់តួផ្សេងលេងឯងគឺសង្កេតឃើញទៅគឺមានការគាំទ្រច្រើនពីសំណាក់បងប្អូនទស្សនិកជនហើយសិតតែជាសាច់រឿងល្អៗបង្កប់ទៅដោយការអប់រំច្រើនមែនតើហើយខ្ញុំសប្បាយហើយមានកិត្តិយសក្នុងការថតរឿងបន្តទៅខាងស្ថានីយ៍កាក់ខ្ញុំប្រហែលជា8រឿងទៀតឯណាវ៉ាវខ្ញុំចាំបានគាត់ទេថតរឿងដំបូងជាមួយខ្ញុំរឿងភ្លើងស្នេហ៍ភ្លើងនិសាភ្លើងស្នេហ៍ស្នេហ៍តួគាត់ពេលហ្នឹងគឺកំសត់វេទនាមែនតើហ្នឹងមែនតួគាត់ហ្នឹងមែនតួគាត់ហ្នឹងមែនអាគ
តិចអត់ទេកាមុនគេដាក់គាត់ទួលទូទូចង់សាកមានសមត្ថភាពនៅសម្រាប់របស់គាត់ទូចូលក្នុងរឿងពុបស៊ីកាមេរ៉ាគាត់សម្ដែងបានល្អឥឡូវគាត់ឡើងទូឯងបដោយបាទខូចកាមេរ៉ាអស់ខ្ញុំដឹងតែខ្ញុំចង់និយាយក្រោយនឹងទៀតនឹងមកជួយទុកអូនិយាយលេងហ្នឹងឯងចាអរគុណច្រើនអញ្ចឹងអនុញ្ញាតឲ្យអ្នកទាំង3អញ្ជើញទៅខាងក្នុងដើម្បីទទួលទានអាហារតិចទៀតយើងជួបគ្នាជាបន្តទៀតណាអរគុណចាបាយបាយរៀបរៀបហោះបាយបាយបាយដល់ពេលដែលចាប់រង្វាន់ធំហើយចាឥឡូវនេះឃើញថាម្នាក់ម្នាក់ប្រកាសជាទន្ទឹងថាខ្ញុំដឹងតែបានរង្វាន់ធំហើយចំណែកឯអ្នកដែលបានរង្វាន់ធំដូចជាទូតកោម៉ាស៊ីនបោកខោអាវទូរទស្សន៍រួមជាមួយនឹងទឹកប្រាក់100ដុល្លារអីដឹងតែសបាយបិទមាត់មិនចិត្តទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយរង្វាន់គឺបានគ្រប់គ្រប់គ្នាតែម្ដងចាគ្រាន់តែថាអ្នកខ្លះបានរង្វាន់តូចរីឯអ្នកខ្លះទៀតបានរង្វាន់ធំតែប៉ុណ្ណោះឯងចាំតែថ្ងៃថ្ងៃនេះពិតជាសប្បាយរីករាយមែនទែនដោយសារតែក្រុមគ្រួសារ TV5 ក៏ដូចជាតារាច្រើនមែនទែនចេញមកចូលរួមឥឡូវនៅសល់ក្រោយក្នុងកម្មវិធីអត់ទេទេបាយសប្បាយសប្បាយមិញក៏រួមយើងសល់គ្នាទៅទស្សនជនប្រកាសជាបានទស្សនាអំពីការក្រុងពេលីរឿងថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5ដែលមានចំណងជើងថារៃបដូរត្រូនំដែលប្រជុំទៅដោយតារាល្បីៗទៀតហើយអញ្ចឹងកុំភ្លេចរងចាំទស្សនានៅក្នុងកម្មវិធីរឿងរ៉ាវក្រៅឆាកសប្តាហ៍ក្រោយណាចា៎